สุดท้ายเนี่ยแต่งอគ្នាไงนี่ជួគ្នាទៀតហើយមិនមែនមកឲ្យស៊ីណាតើទៅយូរទៅស៊ីអូនបានហ្នឹងហើយថ្ងៃនេះខ្ញុំមានរឿងដែលចង់និយាយពាក់ព័ន្ធជាមួយនឹងបទចម្រៀងទាំងអស់ហ្នឹងហើយនេះក៏ជាคลิปចុងក្រោយដែរដែលខ្ញុំនិយាយពីបទអស់ទាំងហ្នឹងប៉ុន្តែមុននឹងខ្ញុំនិយាយគឺដូចរាល់ដងអញ្ចឹងហ្នឹងហើយបើសិនជាអ្នកទាំងអស់គ្នាមានបញ្ហាដូចថាមុខមុនមុខជាប់មុខអាចព្រួយមុខខ្មូតមុខប្រហោមុខតសៃក្រហមមុខខ្មៅស្អាប់មុខមានបញ្ហាមុនសាច់មុនខ្ទុះមុនធំមុនដូចដបោកមុនដូចគ្រាប់បែកមុនដូចភ្នំភ្លើងមុខជាប់អាចព្រួយអីហ្នឹងហ្នឹងហើយប្រើជាមួយផលិតផល DD Skin Care គឺថាมันខំបំណងចឹងហ្មងស្អាតសាច់មុខភ្លឺអាឡូហ្នឹងហើយបើសិនជាចាប់អារម្មណ៍អាចតាមមកកាន់លេខទូរស័ព្ទ010 233 699 077 233 699 0762667និង077 435000ឬមួយក៏អាចឆាតមក page 3D ផ្ទាល់ក៏បានឬមួយក៏អាចឆាតទៅ page DD Skin Care 3D ក៏បានដែរមាន free សម្រាប់កាត់ទាំងជូន25ខែក្រោយបើសិនជានៅក្រៅប្រទេសគឺអាចផ្ញើតាមប្រៃសណីឲ្យបានហ្នឹងហើយអញ្ចឹងបើសិនជាចង់ស្អាតcomplete DD Skin Care អូខេឥឡូវចូលមកដល់សាច់រឿងយើងហ្នឹងហើយចង់ដឹងថាថ្ងៃនេះខ្ញុំនិយាយគេពាក់ព័ន្ធជាមួយនឹងបទចម្រៀងទាំងអស់ហ្នឹងពីព្រោះថាខ្ញុំបានចេញវីដេអូ2 clip ពាក់ព័ន្ធជាមួយនឹងបទចម្រៀងហ្នឹងអញ្ចឹងនេះគឺជាវីដេអូ clip ទី3ដែលខ្ញុំចង់និយាយពីរឿងហ្នឹងគឺក្រោយពីបាន post ទៅប្រហែលថ្ងៃនេះគឺថាក្នុង Facebook មានការវឹកវរមែនទែនមានការ share ការ post ក៏ដូចជាការបញ្ចេញមតិពាក់ព័ន្ធជាមួយនឹងបទចម្រៀងស៊ីបានស៊ីទៅនឹងតើយើងទឹកស៊ីអូនបានហើយស្អីគេញ៉ាំ hot dog អីបាត់បងនេះបាត់ hot dog ឬមួយក៏បទចម្រៀងជាពិសេសគឺបទចម្រៀងដែល copy មកពីគេតាមពិតខ្ញុំចង់និយាយថាចេះខ្មែរយើងមិនមែនទៅតែ copy បទពីគេយកមកច្រៀងទេគឺយូរហើយ copy យូរហើយគេរិះគន់ក៏យូរហើយដែរគេដៀលក៏យូរហើយដែរដោយការចំនួនរៀងឌីងដងក្រេគេយកបទខ្មែររបស់យើងយកទៅប្រៀបធៀបគេយកទៅដៀលម្ដងហើយខ្មាស់គេអត់ហើយនិយាយពីបទថៃវិញអត់ខ្វះទេដែលយកបទពីគេយកមកច្រៀងអាបទខ្លះយកទាំងភ្លេងហើយបកប្រែប្រូរបស់គេយកមកច្រៀងទៀតកលែងមកមើលបទស៊ីបានស៊ីទៅហើយតទៅយូរទៅស៊ីអូនបានអីហ្នឹងចង់ដឹងថាហេតុអីបានជាគេរិះគន់បទហ្នឹងខ្លាំងដែរមូលហេតុគឺដោយសារតែទី1យកបទល្បីរបស់គេយកមកច្រៀងទី2ប្រូញាក់សាច់បទប្រុសមកជុំងុំនឹងបទស្រីនិយាយឆាប់ចាប់ទៅគឺអាភាហ្មងហើយមួយទៀតមូលហេតុដែលធ្វើឲ្យគេកាន់តែក្រៃកាហាយខ្លាំងដោយសារតែពេលដែលយើង copy បទហ្នឹងណាគឺខាង page របស់ថៃពួកថៃហ្នឹងវាមើងងាយដៀលដល់ពួកខ្មែរយើងហ្នឹងហើយជាចំណុចមួយដែលធ្វើឲ្យគ្រប់គ្នាកាន់តែមួម៉ៅក្រៃកាហាយដល់ពេលដែលមានសន្ទុះផ្ទុះនៃការរិះគន់ខ្លាំងអញ្ចឹងសួរថាអ្នកណាអ្នកខ្មាស់គេមិនមែនតែអ្នកជំនាញមិនមែនតែអ្នកនិពន្ធទេគឺខ្មែរទាំងអស់គ្នាខ្មាស់គេដោយសារតែបទហ្នឹងបើយើងគិតឲ្យដល់កំហុសមកពីអ្នកណាមកពីអ្នកនិពន្ធហ្នឹងហើយអ្នកនិពន្ធគាត់យកបទរបស់គេហើយគាត់មកសរសេរប្រូគឺប្រហែលជាគាត់គិតថាវាអាចនឹងតាក់ទាញទីបំផុតនៅពេលដែលបទហ្នឹងចេញមកគឺវាតាក់ទាញមែនតាក់ទាញនៃការជេរគឺជេរខ្លាំងមែនទែនរិះគន់ខ្លាំងមែនទែនទី2អ្នកជំនាញក៏មានកំហុសដែរអ្នកខ្លះគាត់និយាយថាកុំបន្ទោសអ្នកជំនាញអីគាត់អត់ដឹងអីទេខាងផលិតកម្មគេដាក់ឲ្យអ្នកសរសេរប្រូអ្នកនិពន្ធគាត់អ្នកសរសេរគាត់ច្រៀងតែគាត់ចាំតាមគេទេវ៉ាហើយអីគាត់និយាយពាក្យហ្នឹងក៏អត់ត្រូវដែរអ្នកជំនាញក៏មានចំណែកខុសដែរធម្មតាយើងជាអ្នកជំនាញនៅក្នុងផលិតកម្មហ្នឹងមែនគេតម្លាក់បទឲ្យយើងច្រៀងមែនតែយើងខ្លួនឯងយើងត្រូវតែគិតថាពេលដែលអញច្រៀងទៅបទហ្នឹងបើសិនជាចេញទៅគេដៀលអ្នកណាហើយសំខាន់យើងជាអ្នកច្រៀងខ្លួនឯងទៀតតែយើងមានអារម្មណ៍ថាអៀនមាត់ដល់ពេលដែលយើងច្រៀងប្រូចឹងណាហើយខ្ញុំបានឃើញអ្នកចម្រៀងដែលគាត់ច្រៀងបទតទៅយូរទៅស៊ីអូនបានហ្នឹងគាត់បានផុសវីដេអូសុំទោសជាសាធារណៈខ្ញុំពិតជាសរសើរចំពោះការទទួលស្គាល់កំហុសរបស់គាត់មែនទែននៅពេលដែលគាត់ខុសគាត់ចេះសុំទោសជាសាធារណៈខ្ញុំសរសើរចិត្តរបស់គាត់ខុសពីតារាចម្រៀងខ្លះនៅពេលដែលមានការរិះគន់ហើយគាត់បែរជានិយាយថាយើងអ្នកស្ដាប់ហ្នឹងណារិះគន់វាស្រួលទេតែអ្នកដែលសរសេរអ្នកដែលធ្វើទៅវាពិបាកវ៉ាវហេតុអីក៏និយាយពាក្យហ្នឹងសួរថានៅពេលដែលយើងសរសេរយើងពិបាកហ្នឹងតែយើងបានអីមកវិញយើងបានលុយយើងបានគេឈ្មោះយើងបានកិត្តិយសមកវិញទៅហើយយើងអ្នកជំនាញក៏ចឹងដែរនៅពេលដែលយើងច្រៀងពិបាកមែនខ្ញុំដឹងថាបទមួយមិនមែនស្រួលក្នុងការច្រៀងទេប៉ុន្តែល្បីអ្នកណាល្បីយើងទៅនៅពេលដែលយើងល្បីមានអាហ្វែមានកម្មវិធីលុយបានលើអ្នកណាបានលើយើងទៅហើយបើគ្មានពួកអស់ខ្ញុំដែលជាអ្នករិះគន់ដែលជាអ្នកស្ដាប់នេះសួរថាយើងអាចល្បីអាចទៅមុខរួចអត់ហាឡើងសិតតែគេអ្នកស្ដាប់អ្នករិះគន់ហ្នឹងវាស្រួលទេវាដូចតែយើងដែរហ្នឹងយើង copy ពីគេយកមកបកអញ្ចឹងវាស្រួលទេខ្ញុំចង់សរសេរប្រូសរសេរអីស៊ីចុកហូបមុខទៅពីបៀមលិតអីអាហ្នឹងវាស្រួលទេហួសចិត្តចេះនិយាយវានឹងមករួចមួយទៀតឥឡូវបទចម្រៀងពីរបទហ្នឹងគឺក្រសួងគេបិទលែងឲ្យចាយមានអីត្រូវរិះគន់ដល់ក្រសួងវិញអត់មិនថាក្រសួងស្រួលទេចាំតែបិទចាំតែរិះគន់ចាំតែលែងឲ្យចាក់អញ្ចឹងស្រួលទេមិននិយាយចឹងដែរទៅអញ្ចឹងមិនថាពេលខ្លះនៅពេលដែលមានរឿងកាត់ឡើងហើយគួរតែទទួលស្គាល់កំហុសខ្លួនឯងផងកុំឲ្យរបៀបខ្លួនឯងខុសហើយតែចេញមកឌៀមដាមឌឺដងដល់គេវិញណាអាហ្នឹងកាន់តែធ្វើឲ្យគេស្អប់ថែមទេហើយសំណងពចុងក្រោយបើឈប់តែរឿងកូពីបទពីគេមកហ្នឹងឃើញទេពេលមានរឿងគឺគេដៀលគេថាគេរិះគន់អញ្ចឹងសុំមួយម៉ាត់ចុងក្រោយទៀតខ្មាស់គេអត់ហើយខ្ញុំស្អប់ចរិតខ្មែរយើងត្រង់នៅពេលណាដែលគេរិះគន់ពេលណាដែលគេនិយាយស្រួលបួលអត់ចេះស្ដាប់ទេតាំងថាឲ្យគេវិញពួកហ្នឹងសើពួកអាចចាំតែទៅមិនក៏គិតថាការរិះគន់របស់គេគឺសិតសឹងតែជាការទៅអញ្ចឹងមិនក៏មិនព្រមបើកភ្នែកមើលពីកំហុសខ្លួនឯងអញ្ចឹង
ហើយតិចបត់នឹងចឹងត្រូវសួរថាហេតុអីបានជាគេត្រូលខ្លាំងបែបមិនក៏គេមិនព្រមនិយាយភាសាស្រួលមិនក៏គេមិនព្រមរិះគន់ក្នុងន័យស្ថាបនាមិនក៏ចាំបាច់ធ្វើវីដេអូត្រូលទៅអីត្រូវសួរខ្លួនឯងវិញថាគេធ្លាប់សំណូមពរអត់ថាឈប់ទៅឈប់ copy បត់ពីគេទៅអ្នកនិពន្ធខ្លះក៏អត់ខ្វល់ទេគាត់ថែមទាំងបោះសម្ដីបកមកវិញថាមកពីពេលដែលគេខំធ្វើបត់ថ្មីហ្នឹងខ្មែរយើងមិនជួយគ្រប់គ្រងអញ្ចឹងហើយបានជាគេគ្មានកម្លាំងចិត្តក្នុងការធ្វើបត់ចម្រៀងថ្មីទៀតឈប់និយាយពាក្យមួយឃ្លាហ្នឹងវាគ្រាន់តែចន្លេះក្នុងការដោះស្រាយបញ្ហារបស់យើងមកពេលទេបើមិនអញ្ចឹងមិនមែនឥឡូវបត់ original song សឹងតែថាល្បីជាងបត់ copy ទីបំផុតទីនេះមានមនុស្សគាត់ចិត្តនឹកអូនបានត្រឹមតែសម័យហើយដល់បត់ច្រើនទៀតសិតតែបត់ original song ល្បីអត់ហ៊ាននិយាយថាអត់ល្បីមួយម៉ាត់ទៅហើយចុះតទៅយូរទៅស៊ីអូនបានស៊ីទៅល្បីអត់ហ៊ាននិយាយថាអត់ល្បីមួយម៉ាត់ទៅប៉ុន្តែល្បីរបៀបម៉េចគឺយើងទាំងអស់គ្នាដឹងហើយអញ្ចឹងអ្វីដែលខ្ញុំនិយាយគឺមានតែប៉ុណ្្នឹងហើយខ្ញុំដឹងថាវីដេអូឃ្លីបនេះនៅពេលដែលខ្ញុំផុសទៅគឺមានអ្នកខ្លះដែលគាត់យល់ស្របនិងមានអ្នកខ្លះដែលគាត់មិនពេញចិត្តជាពិសេសគឺអ្នកសិល្បៈជាពិសេសគឺអ្នកនិពន្ធបទចម្រៀងហ្នឹងហ្មងប៉ុន្តែអ្វីដែលខ្ញុំនិយាយខ្ញុំគិតថាវាគឺជាការពិតវាគឺជារឿងពិតដែលខ្ញុំត្រូវតែនិយាយហើយអ្នកទាំងអស់គ្នាក៏អាចចែករំលែកនៅការយកឃើញរបស់អ្នកទាំងអស់គ្នាក្នុង comment បានដែរអូខេអញ្ចឹងអ្វីដែលខ្ញុំនិយាយគឺមានតែប៉ុណ្្នឹងទេចង់និយាយថាស្រឡាញ់មិត្តភក្តិទាំងអស់គ្នា